ដើម្បីជៀសវាងកុំឲ្យមានគ្រោះថ្នាក់ពេលបើកឡាននៅពេលយប់សូមកុំរំលងតិចនិចទាំងនេះអសោះការបើកបរនៅពេលយប់ជារឿងមួយដែលអាចប្រឈមមុខនឹងគ្រោះថ្នាក់ខ្ពស់ជាងការបើកបរនៅពេលថ្ងៃនោះក៏ដោយសារតែស្ថានភាពផ្លូវនៅពេលយប់មិនបានផ្ដល់នូវព័ត៌មានគ្រប់គ្រាន់ដល់អ្នកបើកបរនោះទេដូច្នោះហើយដើម្បីបង្ការនិងជៀសវាងនូវគ្រោះថ្នាក់ផ្សេងៗពេលកំពុងបើកឡាននៅពេលយប់សូមអ្នកកុំរំលងនៅតិចនិចទាំងនេះអសោះទី1ទុកគម្លាតសុវត្ថិភាពជាទូទៅការបើកបរនៅពេលយប់តម្រូវឲ្យអ្នកទុកគម្លាតពីឡានខាងមុខឲ្យកាន់តែឆ្ងាយគឺកាន់តែល្អហើយសម្រាប់ឡានជាលក្ខណៈគ្រួសារអ្នកគួរទុកគម្លាតពីឡានខាងមុខប្រមាណជា74ម៉ែត្រឬស្មើនឹងចម្ងាយឡានចំនួន16គ្រឿងតម្រៀបតគ្នាដើម្បីធានាថាអ្នកអាចជន់ហ្វ្រាំងបានទាន់ពេលវេលានៅពេលដែលមានបញ្ហានៅខាងមុខមួយវិញទៀតអ្នកអាចអនុវត្តនៅច្បាប់3វិនាទីដែលជាតិចនិចពេញនិយមបំផុតក្នុងការបើកបរនៅអឺរ៉ុបដើម្បីប្រាកដថាឡានរបស់លោកអ្នកមិននៅគៀកនឹងឡានខាងមុខពេកមិនថាជាឡានតូចឬធំឬការបើកបរនៅក្នុងក្រុងឬក្រៅក្រុងទេគឺសុទ្ធតែអាចប្រើប្រាស់នៅច្បាប់នេះបានទាំងអស់របៀបប្រើតិចនិចច្បាប់3វិនាទីឬ3 second rule នេះគឺពិតជាសាមញ្ញមែនទែនប្រសិនបើអ្នកបើកបរនៅក្នុងល្បឿនចន្លោះពី50ទៅ90គីឡូម៉ែត្រក្នុង1ម៉ោងហើយបើឡាននៅខាងមុខអ្នកបើកដល់ស្លាកសញ្ញាណាមួយឬដើមឈើនៅលើដងផ្លូវអ្នកត្រូវរាប់យឺតឲ្យចាប់ផ្ដើមពី1001 1002 1003បើឡានអ្នកទៅដល់ស្លាកសញ្ញាឬដើមឈើដែលបានចំណាំនោះមុនពេលរាប់ចប់មានន័យថាឡានអ្នកបើកគៀកនឹងឡានខាងមុខខ្លាំងពេកហើយដូច្នេះសូមព្យាយាមបន្ថយល្បឿនហើយទុកគម្លាតឲ្យឆ្ងាយពីឡានខាងមុខឬក៏លោកអ្នកអាចប្រើវិធីចំណាំដូចជា admin ធ្លាប់ប្រើកន្លងមកនៅពេលយប់នៅក្នុងទីក្រុងឬទីប្រជុំជនគឺប្រើភ្នែករបស់យើងសម្គាល់នៅលើបំពង់ស៊ីម៉ាំងឬចុងកាងផ្នែកខាងក្រោមនៃឡានដែលបើកបរនៅខាងមុខយើងប្រសិនបើយើងអាចមើលឃើញចំណុចទាំងនោះមានន័យថាយើងស្ថិតនៅចម្ងាយសមល្មមដែលយើងអាចចាប់ហ្វ្រាំងបានទាន់ពេលវេលាចំណុចទី2ការពារភ្នែករបស់អ្នកគ្រូពេទ្យផ្នែកសុខភាពភ្នែកបានលើកឡើងថានៅពេលបើកឡាននៅពេលយប់អ្នកមិនគួរសម្លឹងមើលពន្លឺភ្លើងរបស់ឡានដែលជះពីខាងមុខនោះទេព្រោះពន្លឺភ្លើងនេះអាចធ្វើឲ្យភ្នែករបស់អ្នកស្រវាំងនិងបាត់បង់ការផ្ដោតឬម្ចាស់ការនៅលើដងផ្លូវដូចនេះសូមងាកមកចេញបន្តិចដើម្បីការពារភ្នែករបស់អ្នកមួយវិញទៀតក្នុងការបើកបរនៅពេលយប់គ្រូពេទ្យបានហាមជាដាច់ខាតនៅការផ្ដោតទៅលើការមើលផ្លូវទៅខាងមុខត្រង់ជានិច្ចអ្នកត្រូវឧស្សាហ៍ក្រឡេកមើលឆ្វេងស្ដាំដើម្បីជៀសវាងនៅការងងុយដេកប្រសិនបើឡាននៅខាងក្រោយបើកភ្លើងខ្លាំងដែលធ្វើឲ្យអ្នកចាំងភ្នែកអ្នកក៏បីលើកញ្ចក់មើលក្រោយឡើងលើដើម្បីជៀសវាងការរំខានមួយវិញទៀតបើអ្នកអាចពាក់វ៉ែនតាការពារសម្រាប់ការបើកបរនៅពេលយប់គឺកាន់តែប្រសើរចំណុចទី3ហាមបើកកិច្ចឧបសគ្គទាំងតក់ក្រហល់អ្នកជំនាញបានលើកឡើងថាប្រសិនបើអ្នកបានឃើញឧបសគ្គនៅខាងមុខដូចជាសត្វរត់ឆ្លងផ្លូវឬមានឡានឈប់បន្ទាន់នៅខាងមុខជាដើមសូមព្យាយាមតាំងស្មារតីហើយជន់ហ្វ្រាំងបន្ថយល្បឿនដើម្បីមើលផ្លូវឲ្យច្បាស់សិនជាជាងដែលបើកបរកិច្ចទៅឆ្វេងឬទៅស្ដាំភ្លាមព្រោះថាការបើកបរកិច្ចទៅឆ្វេងឬទៅស្ដាំទាំងតក់ក្រហល់បែបនេះវាអាចនឹងបង្កជាគ្រោះថ្នាក់លើដើមដោយសារតែយើងមិនអាចមើលឃើញស្ថានភាពផ្លូវបានច្បាស់ដូចជាពេលថ្ងៃនោះទេដូចនេះហើយបានជាគេណែនាំឲ្យអ្នកទុកគម្លាតពីឡានខាងមុខឲ្យបានកាន់តែឆ្ងាយគឺកាន់តែល្អដើម្បីឲ្យអ្នកអាចមានពេលជន់ហ្វ្រាំងនិងគ្រប់គ្រងល្បឿនពេលមានឧបសគ្គភ្លាមចំណុចទី4ប្រើប្រព័ន្ធ GPS ដោយសារតែការបើកបរពេលយប់អ្នកពិបាកស្មានថាផ្លូវបត់នៅត្រង់ណាឬមួយអ្នកអាចច្រឡំផ្លូវដូចនេះប្រព័ន្ធ GPS អាចជួយអ្នកបានប្រសិនបើឡានអ្នកគ្មាន GPS ទេអ្នកអាចប្រើជំនួសមកវិញនៅ Google Map តាមរយៈ smartphone របស់លោកអ្នកបានព្រោះ Map នឹងជួយប្រាប់អ្នកនៅសល់ប៉ុន្មានម៉ែត្រទៀតនឹងដល់ផ្លូវបត់ហើយអ្នកកំពុងតែស្ថិតនៅលើផ្លូវណាចំណុចទី5សង្កេតមើលសកម្មភាពឡានដែលនៅខាងមុខចំពោះការបើកឡាននៅពេលយប់ជាពិសេសនៅលើផ្លូវក្រៅក្រុងដែលគ្មានភ្លើងបំភ្លឺគ្រប់គ្រាន់តិចនិចដែលល្អបំផុតគឺព្យាយាមសង្កេតមើលសកម្មភាពឡានដែលនៅខាងមុខបើសិនជាឃើញភ្លើងសញ្ញាជន់ហ្វ្រាំងអ្នកត្រូវត្រៀមបន្ថយល្បឿនហើយប្រសិនបើអ្នកបើកបរនៅលើផ្លូវត្រង់សុកស្រាប់តែឡានខាងមុខឲ្យសញ្ញាប័ណ្ណឆ្វេងនោះមានន័យថាឡាននោះបំរុងនឹងវ៉ាចេញទៅមុខឬអាចមានឧបសគ្គផ្សេងៗដូចនេះអ្នកត្រូវបន្ថយល្បឿននិងត្រៀមខ្លួនសម្រាប់បើកជិះឬវ៉ាចេញទៅខាងមុខក្រៅពីតិចនិចទាំងនេះអ្នកត្រូវលាងសម្អាតកញ្ចក់ឡានឲ្យបានទៀងទាត់ដើម្បីងាយស្រួលក្នុងការមើលផ្លូវនៅពេលយប់ហើយឧស្សាហ៍ពិនិត្យមើលចង្កៀងមុខក្រោយដើម្បីប្រាកដថាឡានរបស់អ្នកអាចបំភ្លឺផ្លូវបានច្បាស់ល្អនិងព្យាយាមបើកបរក្នុងល្បឿនដែលច្បាប់ចរាចរណ៍បានកំណត់នៅតាមដងផ្លូវឬស្លាកសញ្ញាកំណត់ល្បឿនតាមតែអាចធ្វើទៅបានទោះបីជាអ្នកស្ថិតនៅលើផ្លូវដែលបើកទូលាយក៏ដោយសូមធ្វើការចែករំលែកវីដេអូមួយនេះទៅកាន់គ្រួសារមិត្តភ័ក្តិឬអ្នកជាទីស្រឡាញ់របស់អ្នកដើម្បីរួមគ្នាធានានូវសុវត្ថិភាពក្នុងការបើកបរទាំងអស់គ្នាកុំភ្លេចជួយ follow page Advan Auto និងដាក់ cipher ម្នាក់មួយដើម្បីជាកម្លាំងចិត្តឲ្យ admin ផលិតវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណជួបគ្នានៅវីដេអូក្រោយ